ដែលមកកាន់នេះគឺនេះគឺខ្ញុំមកបង្ហាញពីរបស់តែខ្ញុំទៅទិញមកនេះតម្លៃ2000គឺរបស់ផ្លែរបស់លេខថ្មីតែមានប្រអប់នេះមួយនេះប្រអប់ដាក់ថ្មហើយមានកន្តាក់មួយអត់គេធ្វើត្រឹមត្រូវតែណានេះចិត្តល្អហើយមានកន្តាក់មួយទិញមកបានថ្មនេះមកគូទៀតនេះអើចំពោះមិត្តភក្តិណាផងបានជួយ subscribe channel ខ្ញុំក៏ផ្លិចជួយចុច subscribe channel ខ្ញុំបានមកផងដើម្បីទទួលបានចំណេះដឹងដើម្បីទទួលបាននៅឧបករណ៍ថ្មីថ្មីការប្រើប្រាស់និងការច្នៃប្រឌិតរបស់ប្រើប្រាស់ថ្មីថ្មីមកដាក់ថ្មមើលដោយសារខ្ញុំឃើញអាប្រអប់នឹងវាតំណងដែរឃើញអាប្រអប់វាដាក់ថ្មតំណងទិញវាមកសាក់មើលទៅអ្នកទៅធ្វើខុសតំណងឥឡូវយើងមកដាក់ថ្មតើវាមានអ្វីកើតឡើងថ្មនេះគឺថ្មមកបលកន្លះបលវាគឺមកបលកន្លះថ្មនេះឥឡូវដាក់ថ្មមើលសិននេះអត់ទៅភ្លឺយ៉ាងទៅមើលប្រអប់គេដាក់ហ្នឹងបិទទៅកឹបជាប់អត់តិចមកកុំតាក់វាបិទបើកបានអត់នេះកុំតាក់នេះបិទបើកបានទៀតអេមែនតើមានពូភ្លើងនិយាយមកដល់ស្រ័យមកសិនអងពូនឹងរឹងតានេះរឹងអារបស់ថោកំការយើងអាចយកមកយើងកាយើងអាចយើងប្រាប់បានហើយកាយើងអាចយកវាឆ្ងាយគេស្អីស្អីបានទេវៃតាអំពូនេះយើងអាចដាក់អំពូណាភ្លើងចឹងនឹងបានអំពូលហើយយើងអាចលូបទៅកន្លែងណាដែលជាទៀតដើម្បីបំភ្លឺវាឲ្យមើលឃើញអត្ថប្រយោជន៍វាយើងទៅមើលឧបករណ៍គេសម្រាប់នេះបន្តមួយតិចអាចស្អីចូលតិចឧបករណ៍គេប៉ុណ្ណឹងតិចអាចតិចអាចអីហ្នឹងវៃអូប្រវៃយកហើយជាមើលចិត្ត1ម៉ែត្រប្រវៃចិត្ត1ម៉ែត្រអញពូវាភ្លឺច្រើនពណ៌ដែរមានពណ៌បៃតងពណ៌កាឈូកពណ៌ខៀវពណ៌លឿង3ពណ៌ឲ្យមើលបានពូន1 2 3 4 5 1 7 8 9 10ពូនអានេះពូវានេះបាត់ភ្លឺទៅនេះភ្លឺវាយ៉ាងចំនួន10ពូនតម្លៃវាយើងទិញតម្លៃខាង2500ទៅ2500ទេតម្លៃវាអានេះវាជាបបិសាទៅវាជាចំណាស់ដឹងនៃការលុបផងដែរបើសិនបើយើងអត់ដឹងទេយើងអាចទិញតម្លៃខ្លះវាថ្លៃជាងនឹងពោះឧបករណ៍នេះវាយើងមើលការផលិតទៅមានខ្សែមួយច្បាស់វាលុបទៀតបើកន្លែងខាងខ្លះវាអាចលុបបើយើងអត់ដឹងអាចទិញដល់រៀលយ៉ាងទៅបើទិញពីតាម website ឯងស្រួលរៀលទិញបានទេនេះអានឹងវាជាចំណេះដឹងមួយដែលយើងគួរសិក្សាស្វែងយល់ពីការទិញដំណេញដែលបានថោកយើងត្រូវសិក្សាកន្លែងគេលុបថោកកន្លែងគេលុបថ្លៃពលរបស់ដូចគ្នាពេលខ្លះគេលុបមួយរៀលពេលខ្លះគេលុប2500ហ្នឹងតែយើងដឹងកន្លែងបើយើងដឹងទេយើងអាចទិញបានមួយរៀលប៉ុន្តែយើងដឹងកន្លែងអាចទិញបាន2500ហើយរបស់ពេលខ្លះយើងទិញទៅរបស់ខ្លះប្រើកាតរបស់ខ្លះប្រើកាតរបស់កន្លែងថោកតែជាច្រើនគឺប្រើកើតគាត់ថាគុណភាពវាតាមទឹកលុយយើងទេហើយវីដេអូនេះគឺខ្ញុំបង្ហាញមិត្តភក្តិមកគ្នាតែប៉ុណ្្នឹងទេកុំភ្លេចជួយចុច like subscribe ចំណាមួយអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីការប្រើប្រាស់ការកែច្នៃអីផ្សេងផ្សេងហើយនៅឧបករណ៍អេឡិចត្រូនិកនិងការជួសជុល